Subarang RFI Numping 92 MHz Siem Reap 92 MHz Bat Dembong Krung Presianu Neng Kempung Jam 94.5 MHz Lok Nesat Simetrei Ciban Tau Tiet Ni Kui Cineti Pertika Kampuchia Percam Thangai Rabah Hengya Dam Dan Neng Cumrib Cun Lok Ni Ampi Kampuchia Kwa Kamako Cum Nien Kanak Da Dam Reka Min Kepuh Nong Komrat Prak Hai Samrum Pertika Kampuchia Percam Thangai ថ្មីថ្មីនេះក្រសួងការងារបានរៀបចំវេទិកាជាលើកទី3ស្តីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈកម្មវិធីនេះគឺធ្វើឡើងដើម្បីជំរុញឲ្យយុវជនសិស្សនិស្សិតខ្មែរចាប់អារម្មណ៍ពីមុខវិជ្ជាបច្ចេកទេសវិជ្ជាជីវៈដែលងាយឆាប់ទទួលបានការងារធ្វើនិងទទួលបានប្រាក់ខែខ្ពស់ក៏ប៉ុន្តែសុខថាហេតុអ្វីបានជាមិនទាន់សូវសម្បូរយុវជនច្រើនចាប់អារម្មណ៍រៀនផ្នែកនេះហើយថាតើវិស័យបណ្ដុះបណ្ដាលវិជ
ការអភិវឌ្ឍសង្គមមើលឃើញថាយុវជនមួយចំនួននៅពេលបច្ចុប្បន្នមិនចង់ទៅរៀនវិជ្ជាជីវៈបច្ចេកទេសទេព្រោះតែគេខ្លាចលំបាកហើយខ្លាចក្តៅហើយពួកគេចង់ទៅធ្វើការនៅក្នុងម៉ាស៊ីនត្រជាក់ លោកសុនជ័យ គេរួចផ្លោះរស់នៅស្រុកត្រែហើយគេថាគេមិនចង់រស់នៅប្រឈមជាមួយនឹងកម្ដៅថ្ងៃទៀតគេចង់រស់នៅក្នុងសន្តិភាពម្ដងអញ្ចឹងនេះជាការស្គិតមួយហើយក៏ក្រោយមកឃើញថាមានសកម្មភាពចែកចែកដល់អ៊ីនច្រើនថាការងារផ្នែកបច្ចេកទេសហ្នឹងគឺជាការងារមួយដែលអាចរកចំណូលបានច្រើនជាងការងារនៅក្នុងសន្តិភាពចំពោះលោកហេងសួរដែលនាំពាក្យក្រសួងការងារមិនចង់ឲ្យយុវជនខ្មែររៀនដោយសម្លឹងតែមើលការងារនៅក្នុងបន្ទប់សន្តិភាពពេកនោះទេព្រោះថ
លោកហេងសួរបើយើងទៅអង្គុយនៅកន្លែងមិនសិនជាមនុស្សច្រើនពេកអញ្ចឹងតកែគាត់មានជំរុញច្រើនប៉ុន្តែបើសិនយើងរៀនជំនាញវិជ្ជាជីវៈដែលគេត្រូវការច្រើនហើយមានមនុស្សរៀននៅតិចនៅឡើយនេះគឺថានៅពេលដែលយើងដាក់ពាក្យគឺថាតកែត្រូវធូរយើងហើយចង់បានយើងហើយគេអាចនឹងដល់ប្រាក់បៀវត្សរ៍ខ្ពស់មែនទែនជាក់ស្ដែងដូចជាផ្នែកខាងបច្ចេកទេសនេះអ្នកដែលចេញទៅគឺថាប្រាក់ខែមិនតិចជាង 300 ហើយសម្រាប់អ្នកជំនាញអភិបាលកិច
ដែលកំពុងតែដើរនៅលើផ្លូវកំពុងអភិវឌ្ឍដូចនេះស្រាប់ផង វិជ្ជាបណ្ឌិតគួយមីលីប្រទេសខ្មែរគឺប្រទេសកំពុងអភិវឌ្ឍដូច្នេះហើយការយល់ដឹងចំណេះដឹងពីខាងជំនាញធ្វើជំនាញអស់ហ្នឹងគឺត្រូវការខ្លាំងណាស់នៅស្រុកខ្មែរអញ្ចឹងហើយក៏កំពុងតែមានកង្វះខាតខ្លាំងបច្ចុប្បន្ននេះគឺអត់មានសិស្សណាចាប់អារម្មណ៍រៀនប្រមាណតែសារយើងអត់ដែលផ្ដល់ចំណេះដឹងទៅខាងហ្នឹងពីដើមមកហើយយើងអត់ដែលផ្ដល់ការបញ្ចូលក្បោះក្បាយច្បាស់លាស់ដូច្នេះគោលក្បាយយើងច្រើនតែអត់ដ
ហើយសម្ពោធនៅប្រទេសខ្មែរខ្ញុំជំនុំពោឲ្យសាលាឯកជនព្រមទាំងសារីរដ្ឋាភិបាលផងដែរចាប់ជាដៃគូគ្នាដើម្បីបង្កើតសាលានេះឲ្យបានច្រើនដើម្បីបន្តជំនាញធ្វើបន្តគាត់ ដែលថាបច្ចុប្បន្ននេះអត់តមានសុខស្មែតែត្រូវការខ្លាំងជាមួយគ្នានេះអ្នកជំនាញការសិក្សាអប់រំមួយរូបទៀតគឺបណ្ឌិតសេងសេរីយល់ឃើញថាវិស័យបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺជាស្នូលនៃការអភិវឌ្ឍប្រកបដោយនិរន្តរភាពនៅក្នុងប្រទេសបណ្ឌិតសេងសេរីសង្គមមួយដែលអាចអភិវឌ្ឍបានវាមិនមែនអភិវឌ្ឍសម្រាប់តែមនុស្សដែលមានសញ្ញាបត្រខ្ពស់ទេហើយជំនាញបច្ចេកទេសហ្នឹងសំខាន់ណាស់វាដូចជាស្នូលកណ្ដាលមួយដែល
ือมีปัญหาจราจรในจิตรัฐพอยเรื่องเคยไง
ដែលមានអ្នកបច្ចេកទេសត្រូវបានជំនួសដោយមនុស្សដែលមកពីប្រទេសជិតខាងហើយយើងម្តងម្តងកៅព្រំយើងបច្ចុប្បន្ននេះម្តងម្តងដែរតែមានតែជឿរឿងទីចឹងយើងអត់ឃើញមានការប្រកបប្រាជាជាក់ទេឡើយទេអានេះវាជាស្នូលមួយសំខាន់ណាស់សម្រាប់ការប្រកបប្រាជាជាក់ទេបើតាមរដ្ឋមន្ត្រីក្រសួងកាងារសិស្សដែលរៀនផ្នែកបណ្តុះបណ្តាលវិជ្ជាជីវៈគឺមិនខ្វល់ពីការអត់ការងារធ្វើនោះទេព្រោះថាតាំងតែពីពេលមិនទាន់រៀនចប់មកម្ល៉េះ គឺមានក្រុមហ៊ុនឯកជនទៅតាក់ទងឬក៏ទុកឲ្យទៅធ្វើការងារនៅកន្លែងរបស់គេរួចស្រេចទៅហើយរដ្ឋមន្ត្រីក្រសួងការងារលោកអិតសំហេងគាត់វិជ្ជាជីវៈដែលចេញពីសាលាវិជ្ជាជីវៈខ្វះខ្វះដើម្បីគ្រប់គ្រងឲ្យទៅទីផ្សារនៅតាមសាលាមួយមួយរៀនចប់តរនេះបើនេថាខាងក្រុមហ៊ុនខាងអីគេមកកក់ទុកវិញអញ្ចឹងគេឲ្យតែរៀនចប់វាមានរកអាចទីពីរក្រៅពីទៅតាមធ្វើកន្លែងធ្វើការមានវិជ្ជាជីវៈអាចទៅបង្កើតមុខរបរឲ
ហើយតែខែច្រើនជាងអ្នកធ្វើការក្នុងប្រូរៀនចប់ដល់អនុបណ្ឌិតទៀតមកពីព្រោះបច្ចុប្បន្នភាពយើងគិតថាខ្ញុំនឹងជាក្រុមហ៊ុនមួយរោងអ្នកជំនាញថាវិជ្ជាជីវៈហ្នឹងគឺពិបាករោណាស់អត់មានអញ្ចឹងណាអញ្ចឹងជាច្រើនតើមានគេយកគេកក់ទៅមុនហើយតែខែច្រើនចុះហេតុអ្វីបានជាអំណោយសុខភាពយើងមិនព្រមរៀនជួយចិត្តរៀននៅធ្វើការប្រូគួរជំរាបជូនថាមុខវិជ្ជាបច្ចេកទេសវិជ្ជាជីវៈដែលកំពុងតែពេញនិយមសព្វថ្ងៃរួម
ក្នុងស្រុកខ្មែរសពថ្ងៃមានគ្រឹះស្ថានបណ្ដុះបណ្ដាវិជ្ជាជីវៈមានប្រមាណជាង300ដែលក្នុងនោះមានជាង110ស្ថិតក្រោមភ្នែកច្រមុះរបស់ក្រសួងការងារតែទោះបីជាយ៉ាងនេះក្តីរដ្ឋមន្ត្រីក្រសួងការងារគិតថាព័ត៌មានជុំវិញការរៀនវិជ្ជាជីវៈនេះមិនទាន់ត្រូវបានជ្រួតជ្រាបទៅដល់យុវជនគ្រប់ច្រកលោហិតនៅឡើយទេលោកអិតសំហេង เรื่องนี้เวลาไปจำนายเพื่อทานเทียบตามไปเมื่อการสอบสายแต่เราอยู่จนเวลานี้เวลาไปตาโดยเฉพาะครูซาแต่งลายนึงเอาจับอารมณ์ออกไปดิเอาปัจจัยเกษตรจำนายเนี่ยตามด้านการอภิวัตสังคมในแต่เมื่อเคยทานในขนมจำนำสลามบรรดาบรรดาวิจิตรเวียนึงปัจจัยเกษตรในสโลกไม้แต่งอ้อนุคือในฝักขาดแต่ในฝักขาดตรองน้าลูกในจุประตบัตรองการสมปองแค่ในพิบสังคมการบูชีสอนใจบัญชี คือยิ่งมุ่งเชี่ยวเราแต่เรียนคอมพิวเตอร์เรียนกับพื้นในเรียนบริเวณที่สลีวิตต่อเรียนต่อแฝงเชิงแล้วก็ลองตกที่สาวนะโอเคจำไม่เท่าเลยจบตัวตามตีตะไลน์ได้ผ่านการสอบก็มันจะเติมตามการละทานสุนทรภัยทำไมทำไมเกี่ยวกับยานในการเรียนการเกี่ยวกับได้คือพวกสมมติมันคล้อยพวกที่มันเฟื่องกา ภาวะหายเราด้วยกันเรียบนั่งจะให้บ้านนะจะไม่ปลุกเด็กเราได้หัดการเรียนนี่ไงกูได้เรียนการจุฬาไปเรียนบ้านจันทร์ช่วงกี่โมงหนึ่งและอนุวัตต่อเราถึงจะได้เราไปใช้กันได้ที่บ้านเรียนในสนองเวลานั้นจุ่มปูไปจากมาเด็กกูไม่รีเวงเกณฑ์เลยแต่ฟ้าแดงสลาฟ้าแดงครูไปจากกันได้หายเรื่องรถแต่ฟ้าที่นู้นคือการวินิจฉุกตรงตรีทมจุ่มปูวิสัยนี่ภาษาตีมวยกุลมีชิมาจุ่มนู้นในจุดกำกับไปที่อาจารย์ในหอเต้ จังกูได้บอกเก๋เกี่ยวกับเรียนกิจการออฟฟิศโปรดำไปกับกรงจึงปฏิทิคือมองโอนปัจจัยปรับเงินกสิกรในตามจุดบอกเลยในจังเรียนเป็นได้ออกเป็นสลาเรียนให้ประชาชนเรียนก็ประดับประดานั้นออกกรุ๊ปปริมาณหรือออกกรุ๊ปจำนวนสลาผมเป็นดำเนินการเสร็จได้ดูใช่ไหมฮะอย่าเวียนปัญหาจราจรกันไปให้มูลที่ฟ้องได้ว่าจึงเรียนคลาสคือถ้าต้องการคลังนักกันไปออกเป็นหนักบ้านโดยสารมันแมนมาปีออกเป็นหนักจำนวนจุดจังบางเก๋โดยสาร บางนั่งยึดไหลไปให้ไหลโดยเฉพาะให้นักเรียนจะมีคันนั่งเกี่ยวเชิญเหมือนแม่คนนักเรียนจะปวดจากคนนักมาชมมาเทียบในคณีมันเป็นกำลังโค้ดโดยเฉพาะให้การเรียนสดบางร้อยสายเรียนเท่าแม่มันรู้จะห้อยหนังกาเรียนจำอุปกรณ์เต็งตักจะไม่ปวดตาก็ได้จังหวะในสกเก้นี่จะมีช็อกแนวก็โดยช็อกแนวได้จะมีวิจิตรแบบนี้มันมีปวดจริงๆตัวแต่ในรีวิวทาบิบ้าโจรมจิตไหลกู้ปวดเสียจมลุยจะอุปกรณ์จะทำวิกา ที่กำลังกายเจ็บอะไรยังไงปาดิขนดกันแบบยังไงจะมันสกเก้กินเมียนนะตรงกลางที่หาตาพีพีพีไม่ได้ขาดโจรมจับใบกูสักการนี้จะมือเดียวจะทำเป็นม้าหนึ่งอาจจะจนนำใบปนดอกอวิจัยดูใช่ไหมฮะมีนรุ่งจราดตาช้างแต่ยังประมาณชั่วโมงยังตายแต่เลือดลายของปีหาใบสลาวิจิตรแบบนั้นก็เป็นไปบางวิอัดเจ๋งเดี๋ยวฟ้ามีนกบักหาต้นเทียนมนุษย์นับปนดอกก็ได้ให้ทารชนะสมควรจะล้า
hay thả bị cả bây giờ về thì còn đấy nã riêng nó cứ miên chun nong cầm rái tịch mầm phớt rồi cho nên hay cả bộ riêng vì thay chiên sả lá thì thò mặt đá còn mặt tai nã riêng hay nã chong riêng cứ ở miên lưỡi bằng ស្រុកគ្នានេះដែរបណ្ឌិតសិនសេរីគិតថាមានតែរដ្ឋាភិបាលទេដែលអាចលូកដៃឲ្យជ្រៅនៅក្នុងកិច្ចការនេះហើយធ្វើរឿងនេះឲ្យបានល្អប្រសើរឡើងដោយមិនល្អត្រឹមតែនៅលើក្រដាសឬនៅលើបបោមាត់នោះទេជាកិច្ចការរបស់រដ្ឋាភិបាលគួរតែវិនិយោគទៅក្នុងការអប់រំនៃប្រទេសកម្ពុជាបានច្រើនជាងមុនព្រោះយើងឃើញកន្លងមកដោយសារតែការអប់រំត្រូវបានចាត់ចូលជាមុខរបរចំនួនមួយដូច្នេះហើយយើងឃើញថាការបណ្តុះបណ្តាលរបៀបជាមេនេជម៉ិនជាម
ពីព័ន្ធ13មកគឺយើងមានការសហការគ្នាកន្លងមកដើម្បីតម្រង់ទិសយុវជនជំនាន់ក្រោយឲ្យចាប់អារម្មណ៍ទៅលើផ្នែកបច្ចេកទេសវិជ្ជាជីវៈលោកហេងសួរណែនាំពាក្យក្រសួងការងារចាប់ពីឆ្នាំ2013មកគឺយើងមានការសហការគ្នាល្អរវាងក្រសួងការងារនិងដំណើរវិជ្ជាជីវៈនិងក្រសួងអប់រំយុវជននិងកីឡាដោយយើងបានរៀបចំឲ្យមានការបញ្ជ្រាបអំពីជំនាញវិជ្ជាជីវៈក៏ដូចជាតម្រង់ទិសវិជ្ជាជីវៈស្ដល់ជាពិសេសរបស់យើងនៅកំពង់រៀននៅសាលាចំ
ជាស្ថានបច្ចេកវិទ្យាកំពុងស្ពឺនិងជាស្ថានបច្ចេកវិទ្យាកំពុងឈឺទៀលជាស្ថានបច្ចេកវិទ្យាកំពុងឈឺទៀលនេះជាវិទ្យាស្ថានដែលកត់ត្រូវក្នុងខេត្តកំពង់ធំក្នុងនេះយើងនិយាយអំពីកម្រិតឧត្តមសិក្សាជាវិទ្យាស្ថានអប់រំបច្ចេកទេសហើយគឺសួងអប់រំយុវជនកីឡាមានវិទ្យាល័យបច្ចេកទេសដែលគេហៅថាវិទ្យាល័យនេះទូទៅនឹងបច្ចេកទេសក្នុងនោះយើងមានជាមួយគ្នានេះដែរសម្រាប់ឆ្នាំសិក្សាថ្មីៗខាងមុខគឺនឹងមានវិទ្យាល័យបច្ចេកទេសចំនួន 5 ទៀតដែលនឹងដាក់ឲ្យដំណើរការទទួលសិស្សចូលរៀនវិទ្យាល័យទាំងនោះមាននៅភ្នំពេញព្រៃវែងកំពតនិងបន្ទាយមានជ័យជាដើមកម្មវិធីនេះសហការឧបត្ថម្ភដោយ កែមប្រូបីយោទិកជាផលិតផលធម្មជាតិ 100% ស៊ីនវិនយូជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈិនមូគេនិងមានតែមួយគត់នៅកម្ពុជាសាណូវីជាក្រុមហ៊ុនអសតឈិនមូគេនៅប្រទេសបារាំងផ្ដល់ជូនដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោកសាណូវីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយ គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីកំណត់រីកចម្រើនសាលាអន្តរជាតិអាមេរិកកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ាល់ស៊ីតុងសាខាទូលកោកនិងសាខាចាក់អង្រែនិងម៉ាស៊ីនទឹកក្តៅម៉ារីណៃជាផលិតផលលំដាប់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក